ចា៎អ្នកខ្ញុំសូមជម្រាបសួរបងប្អូនទាំងអស់គ្នាជាទីនឹករលឹកថ្ងៃនេះអ្នកខ្ញុំមានចម្រៀងថ្មីមួយបទទៀតដែលនិពន្ធដល់ស្នាដៃអ្នកខ្ញុំផ្ទាល់ទាំងមេឡូឌីទាំងទំនុកច្រៀងហើយសម្រួលតន្ត្រីដោយបងស៊ីថុនមានចំណងជើងថាព្រោះតាមវាសនាហើយក៏សូមអរគុណដល់បងប្អូនដែលតែងតែគាំទ្រដល់ស្នាដៃយើងខ្ញុំទាំងពីរហើយក៏សូមស្ដាប់កំសាន្តដូចតទៅបើមានខុសឆ្គងត្រង់ណាក៏សូមខន្តីភ័យទោសផងដែរចា៎អង្ហើយមានជួបមុខទេទួងយើងនឹងហើយ